ដោយអ្នកទាំងអស់គ្នាជួបខ្ញុំបាទទៀតហើយ Dina Food Table បាទថ្ងៃនេះខ្ញុំមកបាញ់នៅសេះហើយគេមួយបាទទាំងចម្លាក់សេះវាជាប្រភេទឈើនិងនួនមកសាច់តែម្ដងមកទឹកដៃនេះទឹកដៃឆ្លាក់នេះបាទតាមម្ចាស់គេប្រាប់ថាទឹកដៃវៀតណាមឆ្លាក់ទៅឯណាអូខ្ញុំដើរបាញ់ឆ្នាំចល័តតែម្ដងយូរមកគេហៅទៅកន្លែងណាខ្ញុំទៅបាញ់នៅកន្លែងហ្នឹងហើយរឿងចំណាក់នេះមួយគឺធ្វើយូរមែនតើយើងចំណាយពេលវេលាវាក្នុងការដកហាត់បាញ់ទំនាប់បាញ់ឯហើយបាញ់ទីកេះវាអុយកេះអាចវាអាចវានៅស្ដាមចន្លោះនេះនៅតាមចន្លោះសេះនៅតាមចន្លោះឆោឆោចេះបាទអូចលនេះខ្ញុំធ្វើថ្នាំមក2ថ្ងៃឯង2ថ្ងៃឯងបានប៉ុណ្ណឹងនៅបាញ់ទំនាប់វាហើយបាញ់វាហើយវាយវាវាយវាហើយបាញ់វាទៀតកាត់បាញ់កាត់បាញ់ប៉ុណ្ណឹងវាយូរអញ្ចឹងចលប្របាក់ធ្វើចលបបាក់ធ្វើថ្នាំបន្តិចពីព្រោះយើងវាយវាមិនស្រួលទេវានឹងអាចបាក់របស់គេអញ្ចឹងយើងវាយថែវាយថែវាយងអែលយូរមែនតើចលាក់ពើប៉ុណ្ណឹងឯង3ថ្ងៃឯងបានហើយហើយមិនទាន់ស្រួលទៀតមើលបតោះចិត្តខាត់ព្រោះឲ្យតាមទៀតចលាក់គេសំខាន់បំផុតគឺខាងក្រោមនេះយើងអែលទៅវាមិនឲ្យលងឲ្យលងបាទវាឡងហើយអូខេបាទបាទអង្អែលទៅនៅក្រើមក្រើមទេហ្នឹងនៅហ្នឹងមានតែមុខរួយទេចលាក់ពួកចលាក់នៅពេលជាងគេឆ្លាក់នៅសល់អាចច្រើនណាឆ្លាក់ដៃចេះហ៎តែបើឆ្លាក់ម៉ាស៊ីនផាជាងងាយស្រួលតិចក្នុងការខ្វះក្នុងការសម្អាតវាក្នុងការធ្វើថ្នាំវាណែអ្នកទាំងអស់គ្នាអ្នកដែលមានត្រូវការបាញ់ថ្នាំគ្រឿងសង្ហារឹមចាស់ចាស់ជួសជុលគ្រឿងសង្ហារឹមចាស់ចាស់បាញ់ឈ្នួរចណ្ដាលតុកទូក៏អីអីហ្នឹងតកតងទៅនឹងគ្រឿងតាំងតុកគ្រឿងសង្ហារឹមដែលគួរអីហ្នឹងអាចតអ្នកតំណមកតាមរយៈលេខទូរស័ព្ទខ្ញុំបាននៅខាងក្រោមវីដេអូហ្នឹងបាទប្រព័ន្ធ Cell Card បាទ0953 97 93បាទអរគុណចំពោះការតាមដាននៅវីដេអូនេះបើមានកំហុសឆ្គងយ៉ាងណានៅតាមខណ្ឌទៅផងជួបគ្នានៅវីដេអូក្រោយៗទៀត